ចាសសួស្តីទាំងអស់គ្នាតោះយើងមកមើលអំពីរបៀបភ្ជាប់របស់នាឡិកាដៃ Smart Watch P90 ទាំងអស់គ្នាចាអញ្ចឹងដំបូងឡើយគឺយើងធ្វើការសាកថ្មនាឡិកាដៃឲ្យពេញសិនដោយយើងប្រើឆ្នាំងសាក Wireless នេះក្នុងឈុតនាឡិកា P90 តែម្ដងបន្ទាប់មកទៀតយើងធ្វើការបើកនាឡិកាដៃរួចរាល់យើងធ្វើការ Download នៅកម្មវិធីសម្រាប់ភ្ជាប់នាឡិកាដៃ P90 ទាំងអស់គ្នាដោយកម្មវិធីនោះឈ្មោះថា Dafit ចានេះគឺកម្មវិធី Dafit អញ្ចឹងយើង install ទាំងអស់គ្នាមកបន្ទាប់មកយើង open អញ្ចឹងយើងអាច set profile ទៅតាមអ្នកដែលប្រើប្រាស់នាឡិកាដៃនេះផ្ទាល់ភេទប្រុសភេទស្រីថ្ងៃខែកំណើតកម្ពស់គីឡូដើម្បីងាយស្រួលក្នុងការសម្គាល់ខ្លួនឯងផ្ទាល់ពេលយើង set រួចរាល់គេសួរយើងថាអនុញ្ញាតឲ្យ David ធ្វើការ process photo ឬក៏អត់អញ្ចឹងក្នុងការដែលយើងបើកកម្មវិធីនេះរួចរាល់ download រួចរាល់ហើយយើងត្រូវប្រើពាក្យយកពាក្យថា allo ដើម្បីឲ្យកម្មវិធី David នេះ process នៅក្នុងនាឡិកាដៃហើយនឹងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាយកពាក្យ allo ទាំងអស់គ្នាណាចា allo ទាំងអស់គ្នាមកអញ្ចឹងយើងចូលដល់កម្មវិធីយើងមើលជួរខាងលើដែលមានពាក្យថា add bracelet get more health information ចាយកពាក្យ add អញ្ចឹង David is asking to turn on bluetooth ចាតម្រូវឲ្យយើងបើក bluetooth allo អញ្ចឹងកំពុងតែ turn on bluetooth ហើយអញ្ចឹងនេះគឺជា model ដែលនៅចិត្តខ្លួនយើងទាំងអស់គ្នាអញ្ចឹង Bluetooth load ចូលមកហើយថាយើងចង់ភ្ជាប់ model ណាមួយចាគឺ model ដែលយើងកំពុងនិយាយនេះគឺ model P90 ចាអញ្ចឹងយើងត្រូវជ្រើសរើសយក model P90 ទាំងអស់គ្នា P90XS យើង select យក model P90ចាបន្ទាប់ពីយើង select រួចរាល់ហើយយើងអាចចូលមើល function ថាយើងបានភ្ជាប់រួចរាល់ហើយនៅគឺយើងមើលរូបនាឡិកានេះខាងក្រោមចានេះអ្នកទាំងអស់គ្នាមើលអញ្ចឹងគេដាក់ហៅថា P90XS connected ចាគឺបានភ្ជាប់រួចរាល់ហើយអស់ហើយហើយក៏បង្ហាញអំពី battery របស់ថ្មដែរថានៅសល់ 76% ចាអញ្ចឹងមានថាយើងបានភ្ជាប់រួចរាល់ហើយណាគឺភ្ជាប់គ្នាហើយប៉ុន្តែយើងចាប់ដាក់ set អញ្ចឹងយើងចូលក្នុង void face ដើម្បីធ្វើការតាំងរូបភាពយើងអាចជ្រើសរើសនៅក្នុងរូបភាពណាមួយតាំងឬក៏យើងចង់ជ្រើសរើសរូបភាពនៅក្នុងទូរស័ព្ទដៃរបស់យើងយើងយកពាក្យ edit នេះយើងជ្រើសរើសរូបភាពក្រៅពីរូបភាពដែលមានស្រាប់ណាយើងយកពាក្យ edit ហើយយើងយកពាក្យថា select picture អញ្ចឹងគឺយើងកំពុងតែធ្វើការជ្រើសរើសនៅ model រូបភាពណាមួយដែលយើងចង់ដាក់នៅក្នុងទូរស័ព្ទដៃរបស់យើងអញ្ចឹងឧទាហរណ៍ថាយើងជ្រើសរើសរូបភាពនេះមួយអញ្ចឹងយើងជ្រើសរើសរួលហើយយើងយកសញ្ញា Tick នេះគេបង្ហាញថារូបភាពដែលយើងជ្រើសរើសបន្ទាប់មកទៀតយើងយកពាក្យថា Save នៅខាងលើខាងស្ដាំដៃតែបងប្អូនឃើញទេកំពុងតែធ្វើការបញ្ជូនរូបភាពហើយអញ្ចឹងយើងមើលបងប្អូនគឺយើង Set រួចរាល់កំពុងតែបញ្ជូនរូបភាពចេញពីទូរស័ព្ទដៃរបស់យើងបញ្ជូនទៅនាឡិកាដៃអញ្ចឹងកំពុងតែ Upload ណាសញ្ញានេះ Upload ចា៎អញ្ចឹងភាគរយកំពុងកដាយចាប់ពី 10% ចាំឡើងទៅអញ្ចឹងរហូតដល់ 100% គឺ complete ចាំមើលទាំងអស់គ្នាណាប្រភេទនាឡិកាដៃ P90 នេះគឺជាប្រភេទនាឡិកាដៃ model version ចុងក្រោយគេឆ្នាំ2020ទាំងអស់គ្នាឃើញឆ្នាំងសាកអីគឺឆ្នាំងសាកប្រភេទ wireless ជាប្រភេទឆ្នាំងសាកចុងក្រោយគេដែលប្រើប្រាស់ឆ្នាំងសាក wireless ណាហើយចំពោះ model P90 នេះគឺមានរាងរៅស្អាតតែម្ដងមិនថាបុរសឬក៏នារីទេគឺថាពាក់សមតែម្ដងស័ក្តិសមទាំងអស់គ្នាណាសម្រាប់បុរសនិងនារីគឺរាងស្ដើងស្អាតនេះឥឡូវយើងចាប់មើលទាំងអស់គ្នាណាចូលនៅចាអញ្ចឹងយើងឃើញហើយគឺយើងធ្វើការតាំងរូបភាពបានហើយណាហើយខ្ញុំសូមបញ្ជាក់ថា model P90 នេះគឺ version ចុងក្រោយអត់បាច់បាក់សេរីម៉ោងទេគ្រាន់តែយើងទាំងអស់គ្នាធ្វើការភ្ជាប់នាឡិកាដៃជាមួយនឹងទូរស័ព្ទរួចរាល់គឺម៉ោងរបស់នាឡិកាដៃនេះគឺដើរតាមទូរស័ព្ទដៃរបស់យើងតែម្ដងទាំងអស់គ្នាឃើញម៉ោងហ៎ចាគឺដើរតាមតែម្ដងចាបាច់បាក់សេរីម៉ោងទេតែប៉ុណ្្នឹងឯងនេះរបៀបយើងធ្វើការតាំងរូបភាពបន្ទាប់ពីយើងតាំងរូបភាពរួចរាល់ហើយយើងចាប់ផ្ដើមធ្វើការ set ទាំងអស់គ្នាយើងមើលកន្លែងពាក្យថា notification កន្លែងនេះសំខាន់ណាចា notification នេះយើងចុចពាក្យនឹងហើយយើងយកពាក្យថា allo ទាំងអស់គ្នាឃើញសញ្ញាទាំងអស់នេះបិទទេ
យើងធ្វើការបើកសញ្ញាទាំងអស់នេះបើកដើម្បីឲ្យនាឡិកាដៃរបស់យើងពេល90នេះធ្វើការរំលឹកឬក៏រំញោចឬក៏គេហៅថា reminder ចូលទៅក្នុងទូរស័ព្ទដៃរបស់យើងមានន័យថាផ្ទេរពីទូរស័ព្ទដៃមកនាឡិកាដៃនៅពេលដែលយើង turn on ណាយើងចាប់បាន turn on ទាំងអស់បើតែអ្នកនរគ្នាភ្ជាប់ហើយអត់តបបាន turn on កុំឆ្ងល់ថាហេតុអីបានជាអត់ជាប់អញ្ចឹងទៀមទីឲ្យយើង turn on ទាំងអស់នៅក្នុង function នេះពេលដែលយើង turn on ខ្ញុំឧទាហរណ៍ថាឥឡូវខ្ញុំ turn on អស់ហើយតែអ្នកនរគ្នាឃើញ phone នេះ message Facebook Twitter WhatsApp ឬក៏ Skype ឬក៏ Instagram Line ផ្សេងផ្សេងទៀតអញ្ចឹងយើង turn on ឲ្យអស់ពេលដែលយើង turn on អស់មានន័យថាគឺយើងអនុញ្ញាតឲ្យផ្សារឬក៏ការរំលឹកផ្សេងផ្សេងរបស់កម្មវិធីទាំងអស់នេះចូលទៅក្នុងនាឡិកាដៃរបស់យើងគឺវានឹងរំញ័រឲ្យដឹងនៅក្នុងនាឡិកាដៃរបស់យើងគឺល្អប្រើមែនតើចា៎កម្មវិធី David នេះគឺល្អប្រើមែនតើបន្តមកទៀតយើងចង់មាន alarm clock យើង set ទៅចាយើងចង់មានកម្មវិធីផ្សេងៗទៀតដែលបងប្អូនអាចមើលលំដាប់លំដោយប៉ុន្តែចំណុចសំខាន់ដែលខ្ញុំជម្រាបក្នុងថ្ងៃនេះមាន3ចំណុចគឺរបៀបភ្ជាប់របៀបតាំងរូបភាពកន្លែង voice face និងរបៀប set ឲ្យនាឡិកាដៃជាលក្ខណៈរំញ័រ notification ចានេះជារឿងសំខាន់សម្រាប់ការភ្ជាប់របស់ពេល90ចាអរគុណច្រើនចំពោះការតាមដាននិងទស្សនានៅក្នុងវីដេអូដែលខ្ញុំធ្វើបន្តបន្តមកចាសសូមជួយ Subscribe និងចុចពីកណ្ដឹងទាំងអស់គ្នាណាខ្ញុំនឹងព្យាយាមចេញវីដេអូល្អៗបន្តទៀតណាអរគុណច្រើន